ថ្ងៃនេះយើងមកធ្វើបបរមាន់ហើយគ្រឿងផ្សំដូចដែលឃើញក្នុងវីដេអូហ្នឹងអញ្ចឹងជំហានដំបូងយើងត្រូវស្ងោរមាន់យើងដាក់គ្រឿងដូចមានដូចជាខ្ទឹមបារាំងការ៉ុតឆៃថាវហើយយើងត្រូវដាក់ជីវ៉ាន់ស៊ុយប៉ុន្តែខ្ញុំអត់មានជីវ៉ាន់ស៊ុយមានអីនៅផ្ទះខ្ញុំដាក់នឹងអញ្ចឹងខ្ញុំដាក់ស្លឹកខ្ទឹមជំនួសហើយយើងដាក់ខ្ញីបន្តិចទៅហើយដុំស៊ុបខ្នុរមួយដុំអីទៅឡងពេលដែលយើងស្ងោរមាន់ហ្នឹងយើងអេតគ្រឿងផ្សំខ្លះៗហើយទៅអំបិលប៊ីចេងស្ករហើយម្សៅខ្នុរទឹកត្រីហើយយើងលួចដាក់ប្រេងអូលីវអីបន្តិចទៅដើម្បីឲ្យពណ៌មាន់យើងវាស្ងោរទៅវាស្អាតណាបន្ទាប់មកទឹកវារៀងចិត្តពុះខ្ញុំដាក់គ្រឿងក្នុងមាន់ចូលហើយគ្រឿងក្នុងនឹងដែរអ្នកគេចង់ស្រូវក៏ស្រូវទៅបើអត់ស្រូវទេដាក់ដូចខ្ញុំអញ្ចឹងក៏បានដែរបន្ទាប់មកវារៀងពុះយើងចាប់ដើមដួសអាពពុះខ្មៅខ្មៅវានឹងចេញណាដើម្បីឲ្យទឹកស៊ុបយើងវាមើលទៅវាពណ៌ស្អាតបើអត់ដួសទេទឹកស៊ុបយើងនឹងវាមានក្លិនឆ្អាបហើយវាធ្វើឲ្យទឹកស៊ុបយើងនឹងរៀងខ្មៅព្រោះយើងចាក់គ្រឿងក្នុងអត់ស្រុះចូលហ៎ដោយសារតែបរមាន់ហ្នឹងគឺអ្នកផ្ទះខ្ញុំគាត់អាសាធ្វើហូបដល់ពេលអញ្ចឹងខ្ញុំស្ងោរមាន់គឺខ្ញុំដឹងហ្មងថាមួយនាទីមួយនាទីវាឆ្អិនអញ្ចឹងណាដូចមាន់ហ្នឹងអញ្ចឹងខ្ញុំស្ងោរវាតែ30នាទីទេរងាស់យកជាតិវាហើយគឺវាឆ្អិនហើយអញ្ចឹងយើងត្រូវលើកចេញកុំឲ្យវាផុយជាងនឹងផុយជាងនឹងគឺមាន់នឹងអត់ឆ្ងាញ់ទេហើយមើលដូចដែលឃើញអញ្ចឹងពណ៌វាគឺនៅលឿងស្អាតហ្មងណាព្រោះយើងអត់ដាក់រងាស់វាយូររហូតដល់វាលួយសាច់ទេដល់លួយពេកគឺវាអត់ឆ្ងាញ់ឥឡូវខ្ញុំលើកឆ្នាំងស៊ុបទៅម្លែកខ្ញុំដាក់ទឹកដាំដើម្បីស្ងោរពងក្រួចព្រោះដោយសារបងគាត់ទិញពងក្រួចមកអញ្ចឹងយើងត្រូវស្ងោរវាយើងគេហៅថាឆ្លៀតណាយើងស្ងោរពងក្រួចបដាយើងឆាអង្ករបដាព្រោះដើម្បីឲ្យបបរមាន់យើងឆ្ងាញ់យើងត្រូវឆាអង្ករហើយយើងឆាលាយគ្រឿងផ្សំតាមហ្នឹងទៅតាមចំណង់ចំណូលចិត្តចឹងណាព្រោះពួកខ្ញុំអ្នកនៅនេះនៅស្រុកក្រៅគ្រឿងផ្សំខ្លះវាអត់ស្រួលរកដូចនៅខ្មែរទេចឹងយើងឆ្នៃទៅយើងមានអីយើងដាក់នឹងទៅតាមចំណង់ចំណូលចិត្តយើងមកអាចញ៉ាំបានចឹងណាហើយដូចអង្ករហ្នឹងក៏ចឹងដែរបើសិនជាចង់ឲ្យក្រៀមជាងហ្នឹងក៏បានដែរតែខ្ញុំសម្រាប់ខ្ញុំចូលចិត្តប៉ុណ្្នឹងវាហ្មងឆ្ងាញ់ណាវាអត់ក្រៀមពេកឥឡូវយើងលើកឆ្នាំងស៊ុបយើងដាក់វិញមកតមកចាក់ឈាមចូលឈាមនឹងខ្ញុំអត់ដាក់ពីដំបូងទេព្រោះខ្លាចវាបែកហ៎យើងដាក់ឈាមចូលហើយយើងដាក់ផ្សិតចូលទឹកស៊ុបនឹងឲ្យហើយអញ្ចឹងណាផ្សិតនឹងខ្ញុំអត់ចង់ឆាមួយកគឺខ្ញុំចង់តែអញ្ចឹងវាឆ្ងាញ់ជាងបើយើងឆាមួយកវាអាចឆ្អិនពេកវាអត់ឆ្ងាញ់ទេអញ្ចឹងតទៅពីខ្ញុំដាក់ផ្សិតហើយខ្ញុំចាក់អង្ករដែលខ្ញុំបានឆាហ្នឹងចាក់ចូលទៅហើយយើងចាប់ផ្ដើមដួសពពុះពពុះដែលចេញពីផ្សិតនឹងចោលម្ដងទៀតណាណាមួយវាឲ្យសោភ័ណភាពបើយើងមើលទៅវាស្អាតដែរបើអត់ដួសទេវាបែកពពុះខ្មៅខ្មៅជាប់ឆ្នាំងក្រៀមជៀនឆ្នាំងអីចឹងណាវាអត់សោភ័ណភាពណាឥឡូវហ្នឹងបរមាន់យើងរួចរាល់ហើយគឺមានតែប៉ុណ្្នឹងទេហើយមាន់ដែលយើងបានស្រង់ចេញហ្នឹងយើងហែកវាមកយើងហែកវាតសៃតសៃទៅហើយយើងមានខ្ញីយើងមានជីយើងមានខ្ទឹមប៉ងយើងមានពងក្រួចដែលស្ងោរមកនឹងយើងចេះតែផ្សំអញ្ចឹងណាហើយបើសិនជាអាចឆាសៀងជាមួយនឹងឆាម្ទេសដាក់មួយផង បានវាឆ្ងាញ់គ្រាន់ថាដូចខ្ញុំនិយាយចឹងនៅផ្ទះវាខ្វះហ៎មានគ្រឿងតែប៉ុណ្ណាគឺយើងធ្វើប៉ុណ្ណឹងទៅតែក៏នៅតែឆ្ងាញ់ដែរ។